សួស្តីអូនពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាអូយដើមហើយដើមហើយដើមហើយអូយលឿនហើយលឿនហើយដើរដើរមើលក្រែនធ្លាក់ដប់ឡើយដាក់ស្រែអង្គពុំមានប្រមាណបងប្អូនទាំងគ្នាថើការកំងកំងបាននេះមួយនេះមួយ5ដុល្លារចានេះមិនហ៊ានទូចទូចលក់ថ្លៃធំអានេះធំបន្តចាអើតមើលកាមេរ៉ាហើយអង្គមើលបងប្អូនអាគ្នានេះមុខវាលីលីដកកវិញមែនដកកវិញមេដៃនឹងនោះអានេះងឹងថាប៉ុនអាចនេះប៊ីប៊ីនេះមួយនេះចុញកអាវាតំនឹងខ្លាញ់វាហូតំនឹងយ៉ាងនេះនេះអត់ឃើញដែរចាញ់ពីឆ្នោតវិញនៅតែចឹងមកបានច្បាស់ឡើងហេច្បាស់ដូចថ្ងៃ